Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa sahbihi ajma'in. Amma ba'du. Assalamualaikum warahmatullahi taala wabarakatuh. Mohon muslim ke akhir di sirah lain. Nak kenang merian dan bagi tengah ini. ខ្ញុំសូមបន្តអំពីសមាសភាពស្ត្រីដែលត្រូវបានច្បាប់ហាមការហាវាអំពីពីក្នុងដំណាក់កាលមួយតែច្បាប់អនុគ្រោះក្នុងដំណាក់កាលមួយផ្សេងទៀតដោយដែលមេរៀនកន្លងមកយើងបានរំលឹកគ្នាចំនួន2មេរៀនមកហើយតែថ្ងៃនេះខ្ញុំសូមលើកយកមសាឡាកលាក់3ស្ត្រីដែលត្រូវបានច្បាប់ដែលត្រូវបានប្តីលែងទេលើកទី3 កាលណាដល់ដំណាក់កាលលែងលះលើកទី3ហើយគឺប្តីប្រពន្ធនេះមិនអាចជួបគ្នាបានទេមានន័យថាមិនអាចមានច្បាប់ដើម្បីអនុញ្ញាតឲ្យយកគ្នាបានទេលុះត្រាតែស្ត្រីជាប្រពន្ធនេះអតីតជាប្រពន្ធរបស់ខ្លួននេះត្រូវមានគ្រួសារមួយទៀតសិនសមាជិកស្ត្រីត្រូវមានគ្រួសារមួយទៀតសិនដោយមិនមានគម្រោងអីទាំងអស់មានគ្រួសារតាមធម្មជាតិតាមដំណើររបស់វា បន្ទាប់ពីមានជាឧទាហរណ៍ដល់ក្រោយពីមានគ្រួសារដល់ឆ្នាំឬក៏ដល់5ឆ្នាំឬក៏20ឆ្នាំរយៈពេលប្រមាណក៏ដោយហើយគ្រួសាររបស់គាត់ក្រោយនេះប្តីរបស់ស្ត្រីនេះក្រោយនេះលែងលះនេះតាមធម្មជាតិទៀតដោយមិនមានគម្រោងអីទាំងអស់បន្ទាប់មកពីនឹងមកបានប្តីដើមអតីតកាលមកគាត់នេះមកគាត់ចង់ទៅរៀបការឬក៏ចង់បានគ្នាជាគ្រួសារវិញដោយគិតពីអនុស្សាវរីយ៍ឬក៏អតីតកាលនៃការរស់រវើកគាត់នឹងគាត់អាចទៅរៀបការជាមួយនឹងស្ត្រី
lạc bay hơi cứ đại khan mình ai mình ai chụp lên bình bản tế lục ra thế tam lục hiệp bài mình ai thì pro Allah subhanahu wa taala ban đồng đức lập nông của Quran tha phala tahillu lahu min ba'du hatta tankiha zawjan ghayrah mean ni tha mình strei nung mình trơ ban halal samrap borah chi ataita chi prey ban te បន្ទាប់ពីអីបន្ទាប់ពីបលៈលើកទី3ហើយលុះត្រាតែស្ត្រីនោះគាត់ទៅរៀបការជាមួយបុរសមួយផ្សេងទៀតហើយបើដូចលៀបរំបាញ់មិញក្រោយមកលែងអ្នកគ្នាឬក៏យ៉ាងម៉េចយ៉ាងម៉េចមកគាត់មកគាត់លែងអ្នកគ្នាអានេះក៏មិនមានឱកាសដែរតែគាត់បើបែកគ្នាវិញទៅជាមួយបែកក្រោយបានដីនឹងអាចយកបានអញ្ចឹងនេះគឺជាលក្ខខណ្ឌមួយដែលសំខាន់ណាស់ដែលបុរសជាប្រីគ្រប់គ្រប់រូបក្រុមគ្រួសារអ្នកមូស្លីមគ្រប់គ្រប់រូបត្រូវតែប្រុងប្រយ័ត្នចំពោះពាក្យសម្ដីនៃការបលាក់នេះពេលខ្លះខឹងសម្បាអអន់ចិត្តមានបញ្ហានៅក្រុមគ្រួសារវាតែងតែមានប៉ុន្តែបើមិនចាំបាច់ទេកុំប្រើអសោះពាក្យបលាក់ព្រោះកាលណាបលាក់មួយចប់មួយពីរចប់ពីរដែលចូលដល់ទី3គឺមិនអាចជប់គ្នាវិញបានទេមានមនុស្សច្រើនហើយដែលមានវិបរិសារីដោយសារខឹងបលាក់ខឹងបលាក់ឬក៏តលាក់ទៅវាជ្រុលហួសចង់ជប់គ្នាវិញអត់មានឱកាសទេនេះជាលក្ខខណ្ឌរបស់ច្បាប់នៅក្នុងរូបភាពនេះគឺដាច់ខាតមិនអនុញ្ញាតឲ្យលេងល្បែងមួយឬក៏ប្រព្រឹត្តនៅទង្វើមួយផ្ទុយពីច្បាប់ទេពេលដែលខ្លះពេលដែលតលាក់គួសារហើយប្រពន្ធហើយនោះតលាក់ដល់ដំណាក់កាលដែលមិនអាចជប់គ្នាវិញបានត្រូវតែទៅរៀបការជាមួយនឹងបរិបទផ្សេងទៀតអ្នកខ្លះរៀបគម្រោងឲ្យមានអ្នកដែលមករៀបការជាមួយគួសាររបស់ខ្លួនហើយលែងលះនេះវិញអញ្ចឹងរូបភាពនេះគឺដាច់ខាតមិនត្រូវបានច្បាប់អនុញ្ញាតទេយើងមើលកាលពីសម័យនបីយើងមូហាម៉ាត់សាឡាមគឺមានក្រុមគ្រួសារមានគ្រួសារមួយដែលគាត់បានលែងលះគ្នាប្រិយពុនរបស់គាត់ហ្នឹងអញ្ចឹងប្រវត្តិរបស់ស្ត្រីម្នាក់ដែលគាត់បានប្រិយរបស់គាត់បលាក់គាត់ហើយអញ្ចឹងគាត់ក៏មករៀបការជាមួយនឹងអ្នកទី2គឺឈ្មោះអំតរម៉ាអ៊ីប្រូស៊ូបៃជាប្រិយបកាត់ប្រិយដើមបកាត់ឈ្មោះរីហ្វាដល់ទៅពេលរៀបការជាមួយអ្នកទី2នេះហើយថ្ងៃមួយគាត់មកប្រាប់ដល់វិយើងមូហាម៉ាត់ទូលសុលសឡាមអំពីជីវិតគ្រួសាររបស់គាត់ជាមួយអំតរម៉ាអ៊ីប្រូស៊ូបៃនេះដល់គាត់ប្រើភាសាទៅប្រាប់ដល់វិយើងថាវ៉ាឡៃសាម៉ាហ៊ូអ៊ីឡាមីសលូហាដាបាអាសោوأشارت بثوبها មានន័យថាថ្ងៃមួយស្ត្រីនឹងក៏គាត់បានមកប្រាប់នៅពេលយើងអំពីសិផាត់របស់ប្តីក្រោយរបស់គាត់ថាគាត់គ្មានលទ្ធភាពមានន័យថាកម្លាំងរបស់គាត់ខ្សោយ
ក៏ព្រៀបធៀបថាព្រៀបបានដូចជាចុងអាវកណាត់របស់គាត់សម្ដៅទៅលើថាគួរសាររបស់គាត់គ្មានលទ្ធភាពរួមសង្វាស់ជាមួយគាត់ទុនខ្សោយផ្នែកសុខភាពនេះដែរអញ្ចឹងពេលនេះនប៊ីក៏បាននិយាយទៅកាន់ស្ត្រីនេះថាអទូរីឌីនអន្តរជាអ៊ីណាអ៊ីឡារីហ្វាតានេះស្រីចង់វិលទៅរកគ្រួសារដើមរបស់ខ្លួនឈ្មោះរីហ្វាវិញឬបានទីមកហើយមកប្រាប់នប៊ីអញ្ចឹងណា នៅពីថាឡាដែលខាត់អត់តាន់អាចវិលទៅវិញបានទេហាក់តាតាឌូគីអូសៃឡាតាហូវ៉ាយ៉ាឌូគូអូសៃឡាតាគីលុះត្រាតែអ្នកស្រីអាចលក់រសជាតិគួសាររបស់គាត់ហើយគួសាររបស់គាត់ធ្វើរសជាតិអ្នកស្រីដែរមានន័យថាតន់តែកាត់ឡើងនៃការរួមរស់ស្រួលមួយជាមួយគ្នាមានន័យរួមសង្វាស់ជាមួយគ្នាអញ្ចឹងចំណុចនេះយើងវិលទៅការយល់ឃើញរបស់បុគ្គលមួយចំនួនវិញថា តើតើនៅប្រពន្ធដែលខ្លួនចង់សោកស្ដាយពីការតឡាក់បីនេះត្រូវតែមានប្រដីទៀតនោះអញ្ចឹងបានរៀបគម្រោងមួយថារួមបរិណាត្រង់ឬក៏អ្នកស្មោះយ៉ាងម៉េចឲ្យមករៀបការជាមួយប្រពន្ធរបស់ខ្លួនហើយដាក់លក្ខខណ្ឌថាឲ្យឆាប់លែងទី2កុំដេញនៅជាមួយអស់នេះគឺជាកំហុសហូកុំរបៀបនេះអត់បានទេដូច្នេះដែរបរិណាត្រដែលធ្វើទង្វើប្រភេទនេះក៏អត់បានដែរមុននឹងមានបានបញ្ជាក់ច្បាស់ណាស់ លោកត្រាតែអ្នកទាំងពីរកើតឡើងនឹងការស្គាល់រសជាតិប្រៃប្រពន្ធជាមួយនេះគេសិនអញ្ចឹងនេះគឺជាបញ្ហាមួយដែលយើងគួរតែរំលឹកសម្រាប់បុគ្គលគ្រប់រូបថាតើតើនឹងបញ្ហាក៏ឡាក់កាលណាចូលដល់ដំណាក់កាលតឡាក់បីហើយលំបាកណាស់លំបាកអញ្ចឹងវាត្រូវការពេលវេលាវាត្រូវការអីផ្សេងហើយជួនកាលវាកម្រនឹងបានជួបគ្នាវិញដោយសារអីដោយសារគ្រួសាររបស់គេគេយកក្រោយនេះគេឡើងនេះជាប្រៃប្រពន្ធរបស់គេធម្មតា ជាយើងគួរតែមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះការតឡាក់ទឹកមែនហើយដែលច្បាប់អនុគ្រោះប៉ុន្តែវាស្ថិតនៅក្នុងប្រការមួយដែលនៅមានមិនពេញចិត្តទេតែបើសិនជាមិនចាំបាច់កុំអសោះប្រើពាក្យតឡាក់ឬក៏ប្រើពាក្យលែងឬក៏ប្រើពាក្យណាមួយដែលពាក់ព័ន្ធទៅនឹងការតឡាក់នេះកុំអសោះពីព្រោះវាលំបាកក្នុងការដោះស្រាយហើយផ្លេតឡើងអ្នកខ្លះតឡាក់3មកភ្លាមមកម៉ាត់ក៏មានដែរដល់ហើយមានវិប្រតិសារី ចេះតែបានយើងឃើញថាការតឡាក់តាមសុណ្ណះរបស់នបីយើងយើងអាចចេញពីប្រធានបទនេះតិចការតឡាក់តាមសុណ្ណះរបស់នបីយើងគឺពេលដែលស្ត្រីមានរដូវម្ដងរហូតដល់ជាស្អាតចាំតឡាក់មួយមានន័យថាមិនតិចជាង3ខែដើម្បីចូលដល់តឡាក់3ប្រសិនបើស្ត្រីក៏មានរដូវបើអត់ក៏មិនតិចជាង3ខែដែរគិតទៅតាមហ្នឹងក្នុងករណីជាប្រៃប្រពន្ធហើយនោះអញ្ចឹងមានន័យទុកឱកាសសម្រាប់ការគិត ពីព្រោះអាការៈបន្ទាន់នឹងឯងដែលនាំឲ្យឬក៏លឿនពេកនឹងឯងតាមអ្វីដែលទុកបារម្ភមិនបានហ្នឹងដែលធ្វើឲ្យមានវិប្រតិសារីហ្នឹងហើយជាបន្តរត់រោកន្លែងណាដែលស្រួលអាចជួបជុំគ្នាវិញបានអត់ទេច្បាប់ច្បាប់គឺមានបើសិនជាច្រកដែលរត់តាមច្បាប់ត្រឹមត្រូវបានអាចវិលជួបគ្នាវិញបានអាហ្នឹងបានព្រោះតើកើតពីព្រោះមើលទៅលើច្បាប់មិនមែនទៅលើបុគ្គលឬក៏ទៅលើតំបន់ទេច្បាប់ជាប្រសិនបើច្បាប់មិនអនុគ្រោះនៅណាមួយក៏
ចំពោះបញ្ហានេះព្រោះការរួមរស់ជាគ្រួសារមានតែងតែមានបញ្ហាកើតឡើងតិចតួចហើយជាបន្តទេជាការសបើកការយោគយល់គ្នាការអនុគ្រោះគ្នាគឺជារឿងមួយចាំបាច់ដើម្បីជៀសវាងកុំឲ្យមានវិប្រតិសេរីចំពោះបញ្ហាហើយវាសល់នៅពីជាអ្នកមុហម្មឌីវ៉ាអាឡាអាលីវ៉ាសាបិតម៉ៃសាឡាមអាឡៃគុមរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ